បន់ខូគម្រប7ថ្ងៃឧទ្ទិសជូនយោនិសាវមេនសិការោប្រតិចាម៉ៅសភ័ណ្ឌយើងខ្ញុំទាំងអស់គ្នាដែលត្រូវជាបងជាកូនកូនប្រសាចៅព្រមទាំងបងប្អូនញាតិមិត្តនៃសពទាំងអស់ដោយយោនិសាវមេនសិការោប្រតិចាម៉ៅសភ័ណ្ឌដែលត្រូវជាប្អូនជាឪពុកជាឪពុកក្មេកជាជីតាបានទទួលមរណភាពកាលពីថ្ងៃច័ន្ទទី17ខែមិថុនាឆ្នាំ2019វេលាម៉ោង 11:39 នាទីយប់ក្នុងជនមីយុ72ឆ្នាំដោយរោគគៀពៀតសូមគោរពអញ្ជើញឯកឧត្តមលោកជំទាវលោកស្រីអ្នកនាងកញ្ញាឧបាសកឧបាសិកាលោកគ្រូអ្នកគ្រូនិងពុទ្ធបរិស័ទទាំងអស់អញ្ជើញចូលរួមជាភ្ញៀវកិត្តិយសក្នុងពិធីបុណ្យនេះដើម្បីចាប់មគ្គផលនិងអនុមោទនាទទួលយកនៅអានិសង្សតាមកម្លាំងសទ្ធាជ្រះថ្លារៀងរៀងខ្លួនកម្មវិធីបុណ្យថ្ងៃសៅរ៍5រោចខែចេស្ឆ្នាំកុលឯកសារពុទ្ធសករាជ2563ត្រូវនៅថ្ងៃទី22ខែមិថុនាឆ្នាំ2019វេលាម៉ោង3រសៀលជួបជុំពុទ្ធបរិស័ទជិតឆ្ងាយនឹងធ្វើបទនមស្ការព្រះរតនត្រ័យនិមន្តព្រះសង្ឃចម្រើនព្រះបរិត្តនិងសម្ដែងធម៌ទេសនាលុះព្រឹកឡើងថ្ងៃអាទិត្យ6រោចត្រូវនៅថ្ងៃទី23ខែឆ្នាំដដែលវេលាម៉ោង7ប្រគេនយេគូចម្ពោះព្រះសង្ឃថ្ងៃត្រង់វេផតហាប្រគេនព្រះសង្ឃជាកិច្ចបង្ហាយបុណ្យពិធីបុណ្យនេះប្រពំធ្វើនៅគេហដ្ឋាននៃសពដែលស្ថិតនៅក្នុងភូមិពីរញែក1សង្កាត់ផ្ទះប្រៃក្រុងពោធិ៍សាត់ខេត្តពោធិ៍សាត់ខាងត្បូងមន្ទីរវប្បធម៌និងវិចិត្រសិល្បៈអ្នកផ្ដើមបុណ្យឧបាសិកាម៉ៅឌៀងត្រូវជាបងបង្កើតនៃសពយើងខ្ញុំទាំងអស់គ្នាជាមន្ត្រីរាជការខេត្តពោធិ៍សាត់និងពុទ្ធបរិស័ទជិតឆ្ងាយទាំងអស់ការអញ្ជើញចូលរួមក្នុងពិធីបុណ្យនេះជាកិត្តិយសដ៏ខ្ពង់ខ្ពស់របស់ក្រុមគ្រួសារនៃសពសូមអរព្រះគុណសូមអរគុណ